ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីខ្ញុំបាទជាវិជ្ជបណ្ឌិតប៊ុនឡាសុភាថ្ងៃនេះខ្ញុំនឹងនិយាយអំពីបទទីការពារកំឲមានផលវិបាកនៅជំងឺដំណុំផ្អែមវិធីទី1គឺត្រូវគ្រប់គ្រងជាតិស្ករឲ្យបានល្អគោលំណងនៃការព្យាបាលជំងឺដំណុំផ្អែមនេះគឺដសាតល្យភាពជាតិស្ករយើងនៅក្នុងខ្លួនហ្នឹងមកឲ្យច្រើនពេកហើយនឹងមកឲ្យតិចជាពិសេសត្រូវបរិភោគអាហារណាដែលមិនសូវសម្បូរជាតិស្ករ ដោយរូបភាពដែលខ្ញុំបង្ហាញដល់អ្នកទាំងអស់គ្នាអញ្ចឹងហើយត្រូវធ្វើការលម្អិតប្រန်းឲ្យបានទៀងទាត់ហ្នឹងសំខាន់ទី2ត្រូវគ្រប់គ្រងសម្ពីតឈាមឲ្យមានលំនឹងបើមិនទីយើងមានជំងឺតំណមប៉ែមហើយយើងមានជំងឺលើឈាមទៀតអ្វីត ॉम សំខាន់ជាងគេនោះគឺត្រូវត ॉम ជាតិប្រៃពីព្រោះថាជាតិប្រៃធ្វើឲ្យយើងនឹងឡើងសម្ពីតឈាមខ្លាំងកាលណាឡើងសម្ពីតឈាមខ្លាំងអាចប្រឈមមុខនឹងជំងឺដូចជាស្ទះសរសៃឈាមក្នុងគូបាល់ឬក៏អាចខូចតម្រងនោមជាដើម សម្ពាធឈាមរបស់អ្នកជំងឺប្រភេទនេះគឺសម្ពាធឈាមល្អបំផុតគឺ140លឺ90មីលីម៉ែត្របារ៉ាត់ហើយភាសាសាមញ្ញដែលយើងនិយាយសម្រាប់ប្រជាជនយល់គឺឈាម4 10ហើយបើសិនជាអ្នកជំងឺក៏មានបញ្ហាតម្រងនោមឬក៏តម្រងនោមកត់ខ្សោយជាសម្ពាធឈាមគាត់គឺមកត្រឹម130លឺ80មីលីម៉ែត្របារ៉ាត់ពាក្យសាមញ្ញគឺនិយាយថាឈាម13ទី3ត្រូវគ្រប់គ្រងជាតិខ្លាញ់ឲ្យបានល្អ អញ្ចឹងបើដឹងថាយើងមានចំណេះដំណុំផ្អែមហើយយើងត្រូវតមមកហាជាតិឆាជៀនបំពងសិល្បៈខ្លាញ់ហើយយើងត្រូវឧស្សាហ៍ប៉ិនដៃមើលឈៀមរកជាតិខ្លាញ់ណាខ្លាញ់អក្រក់ហើយបានមួយឆ្នាំពីរដងចឹងហត់ណាស់ក៏បានមួយឆ្នាំម្ដងដែរទី4យើងត្រូវឧស្សាហ៍ផលិតមើលមុខងាររបស់តម្រងនោមយើងដឹងហើយថាផលបៀបរបស់ចំណេះដំណុំផ្អែមហ្នឹងវាឲ្យប៉ះពត់លើតម្រងនោម អញ្ចឹងយើងត្រូវឫសារបរិដិបមើមកងាយតម្រងនោះនឹងតាមបាយយើងស្រូព្យាបាលមុនកម្អល់មានបៀបរបស់ពេលណាទី5គឺត្រូវធ្វើការពិនិត្យថ្នាក់នេះក៏ជាផលវិបាករបស់ជំងឺតំណមផ្អែមដែរយើងត្រូវការពារបានមុនកម្អល់មានបញ្ហាពិការផ្ណេកអញ្ចឹងយើងត្រូវជួបជាមួយនឹងគ្រូប៉ែផ្ណេកហ្នឹងអោយបានមួយឆ្នាំយ៉ាងហោចណាស់ក៏បានម្ដងដែរទី6 ខែត ோம் ជើងឲ្យបានល្អរស់អ្នកជំងឺតំណមផ្អែមទាំងអស់ត្រូវពាក់ស្បែកជើងដែលចិត្តមុខការពីរាមជើងនេះដូចជារូបភាពដែលខ្ញុំបានបង្ហាញអញ្ចឹងធ្វើពាក់ស្បែកជើងនឹងដើម្បីការពីការដើរទាត់បុកកែងតុកកែងទូអីធ្វើឲ្យយើងនឹងមានដមៅដែលអាចទស្សនាអាចដកថ្នាក់ការជើងឬក៏ប៉ះបរដល់ជីវិតផងដែរពីព្រោះថាទឹកនោមផ្អែមយូរឆ្នាំទៅវាធ្វើឲ្យ ចង់ដៃចង់ជើងវៈវៈចង់ចង់ចាប់ដើមញៀននៃការដឹងចាប់ដើមចុកខសោយអញ្ចឹងធ្វើឲ្យគាត់ដើរតក់តាត់តូទៅអត់គាត់ដឹងទេដឹងឈឺទេអញ្ចឹងធ្វើឲ្យគាត់ត្បៅជើងកណាត្បៅជើងមេរោគវិជ្ជាចូលបົບជាមួយនឹងចិត្តស្គល់ក្នុងខ្លួនយើងច្រើនទៀតធ្វើឲ្យមេរោគងៃដកអញ្ចឹងជាហេតុធ្វើឲ្យគាត់នឹងអាចត្រូវការកាត់ជើងគាត់ឬកោតថ្នាក់ធ្វើឲ្យបះបោះជីវិតផងដែរ ទី7ត្រូវបញ្ឈប់ការជក់បារីជាបន្ត។ព្រោះថាអ្នកជំងឺតំណមផែមដាក់ជក់បារីនេះវានឹងបង្កគ្រោះថ្នាក់ខ្លាំងណាស់ទៅដល់សរសៃឈាមបេះដូងខួរក្បាលនិងអវយវៈជាផ្សេងគឺជើងទាំងម្ដង។អញ្ចឹងបានសម្រាប់ឡើងខ្លួនអ្នកត្រូវបញ្ឈប់ការជក់បារីជាមិនតាន់។ទី8ត្រូវពិនិត្យសុខភាពឲ្យបានទៀងទាត់។យើងដឹងហើយថាអ្នកជំងឺតំណមផែមមិនមែនផឹកថ្នាំមួយគ្រាប់នឹងផឹកមួយជីវិតទេ។យើងអាចត្រូវមួយរយៈពេលនេះឬឆ្នាំនេះ។ មិនតែមួយរយៈក្រោយឬក៏ពីបីឆ្នាំក្រោយអាចលែងថៅយើងអាចត្រូវការថែមឆ្នាំអាការៈដែលគាត់មិនមកជួបពេទ្យទៀងទាត់នឹងហើយតែធ្វើឲ្យគាត់នឹងមានបញ្ហាផោវិបាករបស់ចង្កធំបែបហ្នឹងគាត់តែមកនោមភ្នែកគាត់ក្ដោយជំងឺភ្នែកជាតាមហើយអ្នកជំងឺផ្ទ័ននឹងត្រូវពិនិត្យជំងឺគ្រប់ត្រូលចិត្តស្កលរបស់ខ្លួនឯងឲ្យបានទៀងទាត់យ៉ាងតិចណាក៏បានពីបីខែម្ដងទៅជួបមើលឥឡូវស្រួលណាគេជួបតែចុងដៃទេ ហើយគេវាអាទម្លាប់ប្រើឆ្នាំតតនេះនេះខ្មែរយើងចូលចិត្តណាស់ថាបកគោលកនេះប្រើឆ្នាំតនំបាយអានេះត្រូវខំប្រើតាមគ្នាទិញតាមហ្វាម៉ាស៊ីហ្នឹងគ្មានជុបគ្រុបឯតាមត្រូវទេអាហ្នឹងហ้ยធ្វើឲ្យមានផបផ្ពព័រនៃជំនុំបាយធូនធូននោះបាទចាំសូមអរគុណក្រៅពីទស្សនាវីដេអូដូចហើយសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចរួមកណ្ដឹង តាមបីទទួលបានវីដេអូថ្មីថ្មីមុនគេពី Channel YouTube របស់លោកបជាបណ្ឌិតប៊ុនឡាយសុភីសូមអរគុណ